ខ្ញុំនៅសហរដ្ឋអាមេរិកនេះនៅទីក្រុង Chicago ឥឡូវឮសូរព្យុះtornado កូរលាន់ក្រាំងអញ្ចឹងហើយប្រព័ន្ធនៅស្រុកនេះគឺចាប់ផ្ដើមគេថាព្រមានយើងឬឲ្យយើងដឹងថា warning ដូចខ្ញុំបានទទួលតាមទូរស័ព្ទឲ្យតែមានប្រព័ន្ធអ៊ីនធឺណិតអញ្ចឹងទូរស័ព្ទឬអត់មានអ៊ីនធឺណិតដែរយើងមានទូរស័ព្ទប្រើហ្នឹងគេថា imminent extreme alert National Weather Service tornado warning in this area until 7:15 p.m. CDT. Take shelter now in a basement or interior room on the lower floor of study building if you are outdoor in a mobile home. In a vehicle, move to the closest substantial shelter. Protect yourself from flying debris. Check media. ដូច្នេះខ្ញុំបកប្រែថាគេប្រាប់ថាឥឡូវនេះមកពីស្ថានភាពប្រទេសជាតិខាងគេថាព័ត៌មានខាងធាតុអាកាសហ្នឹងនៅកូរលាន់បានប្រកាសចេញទៅហើយកូរលាន់ចាប់ផ្ដើមមានដល់តែម៉ោង 7:15 ឲ្យយើងទាំងអស់គ្នាចូលរកកន្លែងជ្រកនៅខាងក្រោមនៅខាងក្រោមអាគារណាមួយកុំឲ្យនៅខាងក្រៅសោះឡើយព្រោះយើងក្នុងឡានវិញចូលនៅក្នុងឡានដដែលឬក្នុងផ្ទះទៅហើយមិនចឹងទេឲ្យចេញពីកន្លែងហ្នឹងចេញពីកន្លែងហ្នឹងទៅរកកន្លែងជ្រកដើម្បីការពារសុវត្ថិភាពឬការពារការរបស់អ្វីជាហោះហើរធ្លាក់មកលើឥឡូវឲ្យឮសូរសារ៉ែនទៀតសារ៉ែនគេកំពុងតែស្រែកវូឲ្យយើងឈប់អ្វីកុំឲ្យនៅខាងក្រៅផ្ទះទៀតដូច្នេះឃើញមែនមនុស្សគឺអត់មានចេញមកទេហើយក៏ភ្លៀងចាប់ដើមរលឹមធ្លាក់មកខ្លាំងទៅហើយឬសូស្រែនរោណកូរលាន់ឥឡូវនេះត្រឹមតែម៉ោង 6:27 ទេសួរឥឡូវនេះគឺខាងព័ត៌មានខាងច្បាប់រដ្ឋប្រជាជាតិសហរដ្ឋអាមេរិកនេះនៅទីក្រុងខ្ញុំរស់នៅនេះគឺគេព្រមានតាមប្រព័ន្ធទូរស័ព្ទប្រាប់ថាឲ្យយើងគេចរកកន្លែងជ្រកពីព្រោះមានផ្គរលាន់ហើយព្យុះធ្លាក់មកហើយពេលវេលានេះទៅដល់ទៅម៉ោង 7:15 បានចលនាព្យុះហ្នឹងវាផុតទៅដូច្នេះឥឡូវនេះបងប្អូនឃើញហើយមានភ្លៀងធ្លាក់ហើយឮសូរផ្គរលាន់ផ្នែកបន្ទោលក៏មានសារ៉ែនគេកំពុងតែថាស្រែករោហើយខ្ញុំកំពុងចង់ប្រាប់ថាឥឡូវខ្ញុំនៅក្នុងប្រព័ន្ធ social media នេះឲ្យឃើញខ្ញុំនៅទីក្រុង Chicago នេះព្រឹកមិញពេលថ្ងៃអីបានមានភ្លើពន្លឺថ្ងៃរះទេដល់មកចូលដល់ម៉ោង 6 ជាងនេះមកល្ងាចនេះគឺក្រឹបភ្លឹបហ្មងហើយមើលកូរលាន់នៅផ្លែបន្ទោលណាកូរលាន់ផ្លែបន្ទោល
ហើយចាំមើលខ្ញុំ download នេះ download ហើយខ្ញុំថត live នៅក្នុងវីដេអូផ្ទាល់ទៀតនេះជា camera video